បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបាទមានតួអង្គពិសេសសម្រាប់ចែកម្លែកជូនដល់បងប្អូនបងប្អូនណាបាទតួអង្គនេះតៃសាកយូរឆ្នាំហើយបងប្អូនបាទសាច់ឡើងចាស់ក្រាក់ឡើងខ្មោចហើយបងប្អូនណាបាទបាទពទាមិនសូវជាធំប្រហែលទេបងតែសំខាន់វាតៃសាកហើយប្រមាស៊ីតិចតិចបងប្អូនប្រមាស៊ីគល់តិចតិចបាទស្អាតដល់បងប្អូនឡើងក្រហមមកលងអញ្ចឹងណាបងប្អូនហើយមកថ្មសំលៀងមកដល់សូលបងប្អូនបាទឡើងក្រាក់អីប្រមានេះប្រមាស៊ីបងប្អូនប្រមាស៊ីបងប្អូនណាបាទប្រមាស៊ី បាទប្រមាស៊ីបាទទឹកដីភ្នំក្រវាញបងប្អូនទឹកដីភ្នំក្រវាញអញ្ចឹងបងប្អូនលីលោកអាចចែកជាបានបងប្អូនមុននាងពូនបងប្អូនណាមុននាងពូនណាថ្លិលប៉ុណ្ណានេះបងប្អូនមុនសាច់នាងពូនមកឃើញបងប្អូនមុននាងពូនបាទនាងពូនណាបងប្អូនណាបាទអញ្ចឹងមហាពិសេសណាបងប្អូនប្រមាស៊ីគល់តិចមកសិតតែដុសអឺសបុកពីងពីងអញ្ចឹងណាបងប្អូនតែនេះសាច់នាងពូនមកសាច់នាងពូនថ្លិលបងឃើញទេអញ្ចឹងបងប្អូនស្រឡាញ់អាចលៃលោកបានមកគូនេះខ្ញុំបានដាក់តម្លៃ35,000ទៅចែកគ្នា បាទតៃសាក់ចាស់ក្រាក់មកណាបាទ35,000ចុះបានបន្តិចបន្តួចអញ្ចឹងណាបងប្អូនទឹកដីភ្នំកវាញខេត្តពោធិ៍សាត់មកណាតែអង្គនេះប្រវត្តិបាននៅប្រាសាទកំផែងរាជាបាទប្រាសាទកំផែងរាជាអញ្ចឹងណាបងប្អូនស្ថិតក្នុងស្រុកវាវិញខេត្តពោធិ៍សាត់បាទតៃសាក់មកណាតែគាត់បានយូរឆ្នាំហើយចូល3ឆ្នាំហើយអញ្ចឹងណាបងប្អូនតាន់នៅនេះបងប្អូនបាទមកទឹក2ហ៊ុនជាងបងប្អូនចូលលើក្រោម2ហ៊ុន4មកទឹកអឺបើយើងចាក់មកដល់ ដោះឲ្យស្មើនេះមកទឹក2ហ៊ុនជាងចិត្តមកទឹក3អញ្ចឹងបងប្អូនអាចលេងលោកយកទៅគ្រប់បូជាបាននេះតាន់80%បងប្អូនណាបាទវែងខ្លាំងលឹមប៉ុណ្ណឹងបងប្អូនធំណាបាទអញ្ចឹងបងប្អូនស្រឡាញ់ចង់បានរបស់ខ្មែរពិតសុទ្ធ100%ធានាជូនបងណា1 2 3 4បាទនេះដូចផ្កាយ4ហ្នឹងបងណាហើយសិតតែមេវងហ្នឹងបងប្អូនបាទសិតតែមេវងអញ្ចឹងបងប្អូនស្រឡាញ់របស់ខ្មែរបាទធានាជូនបងណា100សុទ្ធ100%របស់ខ្មែរយើងអញ្ចឹងណាបងប្អូនបាទ ទឹកដីប្រាសាទកំផែងរាជាស្ថិតក្នុងខេត្តពោធិ៍សាត់យើងបងប្អូនណាបាទតៃសាកតែគាត់បានចូល2 3ឆ្នាំដែរហើយអញ្ចឹងណាបងប្អូនបាទខ្ទង់ដឹងបើគាត់បានយូរដែរយូរក្រក់ដែរអញ្ចឹងណាបងប្អូនហើយនេះស្នាមដែលបុកបែកកោះថ្មអញ្ចឹងបងណាបាទនេះស្នាមដែលលោកកោះបែកកាលនៅមានជីវិតតែបងប្អូនស្រឡាញ់របស់ខ្មែរពិសេសហ่าបងប្អូនបងប្អូនសាច់ក្រាស់ខ្មឹកហើយមកតាន់ទៅនេះបងតាន់ទៅនេះបងប្អូនណាពើទៅនឹងបងណាបាទ ជាងបងប្អូនលីលោកបានរបស់ខ្មែរបងណារបស់ខ្មែរសុទ្ធ100%ធានាជូនហើយព្រះអង្គនេះបាននៅសំឡូតបាទប្រវត្តិអង្គនេះបានញាក់សាច់ជូកជាប់អន្ទាក់ទេបងប្អូនបាញ់អត់ចេញបាទអង្គុយបាញ់មកព្រឹកធំបាញ់អត់ចេញគ្នា3នាក់បាទហើយផ្កាយក្បាលបើតាមគាត់និយាយផ្កាយក្បាលប៉ុនក៏ដៃកូនក្មេងជូកជាប់អន្ទាក់តែបាញ់វាអត់ចេញវាអស់លាក់អញ្ចឹងណាបងប្អូនបាទហើយទុក4 10ថ្ងៃមកខាងស្ដាំដកចេញខាងឆ្វេងដកអត់ចេញ ដល់ដកអត់ចេញគាត់ចែកគ្នាអញ្ចឹងគាត់យកខាងនោះទៅដកចេញខាងនេះដកចេញគាត់កាប់កាប់នៅសល់ធំនេះដល់មកដល់ផ្ទះគាត់តម្រឹមបន្តិចនេះតម្រឹមបន្តិចអញ្ចឹងណាបងប្អូននេះគូរបស់លោកបាទហើយស្អាតណាបងប្អូនមើលសាច់បាទសាច់ស្អាតបាទហើយនេះមានម្រះតិចតិចទៀតបាទផ្កាយក្បាលបាញ់អត់ចេញហើយអាស្នាមស្តិចនេះបុកបាទបុកនៅដើមឈើច្រាបកាច់ឲ្យកាច់អត់ទៅផ្នែកតាន់វែងបងប្អូនបាទតាន់នៅនេះបាទចឹងបងប្អូនស្រឡាញ់អាចតាក់ទងបានប្រវត្តិជួបជាប់អន្ទាក់តែអត់មែនតៃហោងបាញ់បោះហ្នឹងបាញ់វាអត់ចេញអញ្ចឹងក៏ម្ចាស់ដែលព្រានហ្នឹងគាត់ទុកឲ្យស្លាប់ទៅ4 10ថ្ងៃបានដកយកមកដកមកខាងចេញខាងនេះដកចេញកាប់យកមកកាប់យកមកគេឆែវគុលគាត់តម្រឹមអញ្ចឹងឥឡូវដាច់បច្ច័យក៏ជាពួកខ្ញុំអញ្ចឹងណាបងប្អូនហើយបើខ្នាយតាន់បើបើថ្មសំលៀងវិញតាន់យ៉ាងអស់បងតាន់នេះនេះតាន់នៅនេះអូននេះអញ្ចឹងបងណាអញ្ចឹងបងប្អូនស្រឡាញ់អាចលេងលោកបច្ច័យបានបាទមិនធូរអីប្រហែលបងណាលោកជាប់អន្ទាក់មែនតែអត់មានទៅតៃហោងទេគឺបាញ់វាអត់ចេញអញ្ចឹងទុកដល់ស្លាប់ពីពិសេសអញ្ចឹងណាបងប្អូនរបស់ខ្លះបកែមែនតែអស់លាក់អញ្ចឹងក៏ត្រូវជាប់អន្ទាក់ទៅព្រៀនទៅអង្គុយបាញ់មកព្រឹកធំបាញ់អត់ចេញបាទអាមែនតែនក៏មានអាខ្យល់ក៏មានអាឆ្នុកក៏មានអាមែនតែនក៏មានបាញ់អត់ចេញបាញ់3នាក់បងប្អូនបាទអញ្ចឹងក៏ទុកដល់លោកស្លាប់ទៅបានដកយកមកហើយមកខាងនេះដកអត់ចេញកាប់យកមកអញ្ចឹងណាបងប្អូនបាទអញ្ចឹងបងប្អូនស្រឡាញ់អាចលេងលោកបានបាទអង្គនេះទឹកដីសំឡូតបាទខេត្តបាត់ដំបងព្រំទល់នឹងខេត្តពោធិ៍សាត់បៃលិននៅមុំ3អញ្ចឹងបងណាបាទអញ្ចឹងបងប្អូនស្រឡាញ់អាចលេងលោកបានយកទៅគោរពបូជាបងប្អូនណាបាទធានាជូនរបស់ខ្មែរយើងបាទហើយអង្គនេះហើយនឹងអង្គនេះទឹកដីខេត្តពោធិ៍សាត់អង្គនេះទឹកដីខេត្តបាត់ដំបងអរគុណបងប្អូនបងប្អូនស្រឡាញ់អាចតាក់ទងបានអង្គពិសេសពិសេសមានប្រវត្តិមានទីតាំងច្បាស់លាស់មានប្រភពដើមមានអ្នកភូមិដឹងតិចបំផុតក៏4 10គ្រួសារទៅ20គ្រួសារអញ្ចឹងបងប្អូនណារបស់ខ្មែរយើងណាអត់មានមកស្កាត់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 មិនដឹងខ្នាយពីណាពីណីជាយកមកលុកឲ្យបងប្អូននេះអត់ទេបងប្អូនធានាជូនបាទលក់ចែកម្លែកដោយទទួលខុសត្រូវនិងមានសេចក្តីថ្លៃថ្នូរអរគុណមកមីលីមួយជ័យបងណា ចប់វីដេអូខ្ញុំបាទដាក់លេខ Telegram លើ Channel YouTube សូមអរគុណច្រើនបងប្អូនបាទ។